កំពុងស្ដាប់នៅវេទិកាសៃមានរបស់យើងជាបន្តអនុញ្ញាតឲ្យខ្ញុំបាទជម្រាបពីប្រវត្តិសង្ខេបជូនលោកអ្នកបន្តទៀតបង្គោលក្រហមកីឡាករព្រះរាជាណាចក្រកម្ពុជាផលសុផុនវ័យរបស់ផលសុផុនបង្គោលក្រហមកម្ពុជា 3 ដងឆ្នះ 9 ចាញ់ 20 ស្មើ 1 ក្នុងប្រវត្តិ92ដងរបស់ផលសុផុនបង្គោលក្រហម 58 ដងដួលដៃគូសន្លប់លើសងវៀនចុងក្រោយប្រកួតជាមួយកីឡាករព្រះរាជាណាចក្រថៃខ្លាខុនសឹកឈុំផែនធូឆ្នះកីឡាករថៃដោយពិន្ទុបន្តិចទៀតកីឡាករបង្គោលក្រហមផលសុផុនថ្វាយបង្គំគ្រូតាមរបៀបពលៈពតសីមា គ្រូបង្វឹកគឺលោកញូម៉ាក់ជាកីឡាករដែលមកពីតាលីតំរៃមានរិទ្ធបង្គោលខៀវកីឡាករព្រះរាជាណាចក្រថៃឈ្មោះរបស់គាត់លេខផេត 72 ទម្ងន់ 63 គីឡូក្រាម 500កីឡាករនៅស្រុកមឿងខេត្តឈៀងរ៉ៃបាត់ពិសោធន៍ 100 ដងលើសងមាន 73 ដងឆ្នះ 23 ដងចាញ់ស្មើ 2ក្នុង 73 ដងរបស់កីឡាករលេខផេកស៊ីតបាងលួងមាន 17 ដងផ្ដួលដៃគូសន្លប់លើសងវៀនលងសំឡាងប្រកួតជាមួយចុងក្រោយឆ្នះដោយផ្ដួលឲ្យលងសំឡាងសន្លប់នៅទឹកទី 3កីឡាករលេខផេកស៊ីតបាងលួងប្រជាជាតិថៃថ្វាយបង្គំគ្រូបន្តិចទៀតប្រលាក់ពុតសីមាគ្រូបង្វឹកគឺលោកជីរ៉ាតុងជាកីឡាករដែលមកពីក្លឹបស៊ីតបាងលួង អស់លោកលោកស្រីលោកកញ្ញាជាទីមេត្រីដែលកំពុងគ្រប់គ្រងសូមសំលេងតែដៃអបអសាទរកីឡាករយើងដែរកងរំពងមួយឡើងចូលមិនកំណត់ពេលវេលានោះទេ ជាស្ដេចយើងឃើញអ្នកសៀមរាបអ្នកតកៅក៏មានឱកាសមកទទួលរង្វាន់ដែរមកនេះអ្នកកពតក៏មានឱកាសមកទទួលរង្វាន់ដែរបើយើងទេសូមបញ្ជាក់ថារង្វាន់ទាំងអស់មិនទាន់អស់ទេនៅក្នុងការគោះកវលកំពុងខារបាគ្រប់ទីកន្លែងនៅពេលដែលលោកអ្នកពិសារទឹកប្រាក់ 70 លានរៀលក៏នៅសល់ម៉ូតូហុងដាត្រីមក៏នៅសល់ទូរស័ព្ទដៃ iPhone ក៏នៅសល់រីឯអ្នកលក់ខារបានៅគ្រប់ទីកន្លែងបើមានអ្នកគេត្រូវ 70 លានរៀលយើងបាន 7 លាន អ្នកតាំងលក់ខារបាស្អាតមានសណ្ដាប់ធ្នាប់របៀបរៀបរយក៏ទទួលបានរង្វាន់ដូចគ្នាគឺ 70,000 រៀលដែលមិនចាប់បាច់ផ្សងសំណាងទិញខារបាដែលមានអសខ្មែរនៅលើសម្បកកំប៉ុងនិងសម្បកកេះជាសម្គាល់រង្វាន់ទាំងអស់នោះនឹងក្លាយទៅជារបស់លោកអ្នកខារបាជួយកែប្រែជីវិតរបស់លោកអ្នកខ្លាជាមហាសេដ្ឋីភ្លាមៗខារបាអ្នកតស៊ូដ៏អស្ចារ្យ ដែលឡៃប្រេងកាឡាតាពេលាបំបត្តិការរលាកភ្លើងសត្វល្អិតតិចឬខំអាចយកទឹកកុកខ្យល់បំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សកំភ្លេចតាពេជួយបាននាំដោះថ្មិញផ្កាឈូកពីរប្រើនៅរូបមន្តដើមនាំមកនៅសព្វនភាពថ្មីទៀតសមសិទ្ធបរានជាង 10 ប្រភេទដ៏មានប្រយោជន៍សម្រាប់ជួយព្យាបាលរាគស៊ីថ្មិញឈាមតាមទីចាញ់ថ្មិញកាត់បន្ថយកំណកកបោដោយសារការបិទស្លាបារីតែកាហ្វេជាដើមឡាក់ធ្វើឲ្យថ្មិញសនិងស្រស់ស្រាយជានិច្ច ទស្សនិកជនជាទីមេត្រីយើងមានមីស្ទីនអ្វីដែលល្អបំផុតមីស្ទីនបានចែករង្វាន់ជូនបងប្អូនជាបន្តទៀតហើយចាប់ពីពេលជូនដំណឹងនេះតទៅមីស្ទីនផលិតផលលេខ1របស់ប្រទេសថៃមីស្ទីនអាចធ្វើឲ្យសម្រស់របស់លោកអ្នកស្រស់ស្អាត 100% សាកល្បងជាមួយមីស្ទីនប្រភេទណាក៏បានលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីស្ទីគ័រកោះដែលបិទជាប់នឹងផលិតផលមីស្ទីន សូមរួមរន់សម្រោះដល់ស្រស់ស្អាតនិងរង្វាន់ដល់ចរន្តសន្តិសុខសន្តិភាពកំពុងរងចាំអ្នក Mistin My Choice My Passion បាទដោយបានជម្រាបជូនហើយមកចាក់ឧបត្ថម្ភនៃកម្មវិធីរបស់យើងទស្សនិកជនទឹកប្រាក់មកលៀនរៀលពីខារបាវផ្ដល់ជូនអ្នកឈ្នះមិនថាថៃឬក៏កម្ពុជាទេអ្នកណាឈ្នះបានមកលៀនរៀលពីក្រុមហ៊ុនខារបាវភ្លាមៗបាទថៃឈ្នះថៃយកមកលៀនបាទខ្មែរឈ្នះខ្មែរយកមកលៀន ប្រយ៉ាងណាក៏អំពាវនាវទៅបងប្អូនដែលកំពុងទស្សនាចង់ដឹងថាកម្មវិធីប្រកួតរបស់ខារបាវរៀងរាល់សប្ដាហ៍អ្នកណាប្រកួតលម្អិតច្បាស់ឬក៏យល់ដឹងអំពីនីតិចរាចរណ៍ព័ត៌មានទាន់ហេតុការណ៍កុំភ្លេចបើកស្ដាប់ជាមួយខ្ញុំបាទ DJ លុចនៅស្ថានីយ៍វិទ្យុ FM ប្រជាជន FM 91
00លេខវិទ្យុ FM 9100ខ្ញុំនឹងអត្ថាធិប្បាយអំពីខារបាវអត្ថាធិប្បាយអំពីនីតិបដាល់ខារបាវពីនីតិចរាចរណ៍សុវត្ថិភាពចរាចរណ៍រៀងរាល់ព្រឹកពីម៉ោង7ព្រឹកដល់ម៉ោង9និងព័ត៌មានទាន់ហេតុការណ៍ជូនបងប្អូនបាទគឺ complex ស្ដាប់ជាមួយខ្ញុំរាល់ព្រឹកបាទពីវិទ្យុប្រជាជន FM 9100ធនសភាអ្នកដឹកនាំការប្រកួតមកលៀនរៀនរបស់ខារបាវមកដល់ຕົកអ្នកអត្ថាធិប្បាយហើយចក្រាវាយចប់បើកឈឹបឈឹបហ្មងអត់មានចាំស្អែកទេលោកសរវុធបាទត្រៀមប្រុងព្រៀប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវសម្រាប់ឆ្នាំ2018ទឹកទី1បាទរង្វាន់ក្នុងនាមគណៈកម្មការប្រធានក្លឹបគ្រូបង្ហាត់សូមថ្លែងអំណរគុណដល់លោកនុតពុត្រាអភិបាលខណ្ឌដង្កោជួយសាងសង់រោងហាត់កីឡានឹងក៏រួចអស់ហើយសរុបទឹកប្រាក់ 5,426 ហើយលោកព្រំសផលអនុប្រធានមណ្ឌលអប់រំកែប្រែទី2ព្រៃសរជួយ450ដុល្លារទៀតសម្រាប់ធ្វើការចាក់សាបអរគុណលោកវឿនសមឿនប្រធានគណៈបកសង្កាត់ដង្កោជួយផលសុភ័ណ្ឌបើឈ្នះ50ហើយបដូរដៃគូសន្លប់បាន100បាទដុល្លារឥឡូវមើលផលសុភ័ណ្ឌជើងរបស់ផលសុភ័ណ្ឌបាទផលសុភ័ណ្ឌមន្ទីឲ្យសន្លប់តបមើលទៅបាទតាគេអូកាឡាទេណាគេវាយយោវាយយោតបងអូបាទពីតែនឹងត្រូវឯងមិននេះបាទប្រាប់ពីត្រូវវាស្មើនឹងខុសប្រាប់ពីខុសត្រូវបាទនិយាយទៅបាត់ពិសោធន៍មិនស៊ីសងគ្នាប្រមាណទេផលសុភ័ណ្ឌ115កីឡាករថៃ100បើនិយាយចឹងខុសគ្នាតែ15លើកទេជើងនឹងជើងដៃខាវឆ្វេងស្ដាំរបស់សុភ័ណ្ឌកែងជាគង់របស់ផលសុភ័ណ្ឌជាគង់របស់កីឡាករបាទថ្ងៃក៏អាចលើកសងបានម្ដងដែរគឺកីឡាករលីកហេកបាទវ៉ាងលួងលីកផេកតាត់ជើងរបស់ផាន់សងវិញផេកថៃផាន់ក្រហមបាទជំរាបខ្លីៗស្រួលលោកអ្នកតាមដានឲ្យស្ដាប់បើងាយផងផាន់ក្រហមផេកគេជើងរបស់ផាន់បាទជើងរបស់ផាន់ទៀតដៃខាវអាយ៉ាជិះកង់ឡើងរួចមិនរួចអត់រួចតែសុភ័ណ្ឌនឹងគៀបពេកបាទជើងរបស់ផេកជើងរបស់ផេកលេខផេកជើងរបស់ផាន់វិញជើងរបស់ផេកខ្នងគេអត់ទាន់ប៉ុន្តែតិចតួចដូចជាធ្វើអីសុភ័ណ្ឌមិនទាន់កើតជើងរបស់លេខផេកចាប់ជើងអាយ៉ារហូតវិញជើងរបស់ផាន់វាយឲ្យតន់មើលយ៉ាងម៉េចដែរលីផេកបាទក្នុងនាមគណៈភូកងអគ្គនាយកដ្ឋានទទួលបាយ័នក៏មានឱកាសសម្រាប់ពេលវេលានេះជម្រាបជូនពរដល់បងប្អូនពលរដ្ឋកម្ពុជាជាពិសេសអ្នកស្នេហាកីឡាឲ្យបានជ្រាបថាបាទព័ត៌មានរបស់យើងនេះគឺថាជាការប្រមូលពិន្ទុដែលសន្សំរបស់កីឡាករនីមួយៗដើម្បីឈានទៅធ្វើជាម្ចាស់ខ្សែក្រវ៉ាត់ក្នុងរដូវកាលថ្មីរបស់ខារបាវអ្នកតស៊ូដ៏អស្ចារ្យបាទដែលមានការឧបត្ថម្ភទាំងស្រុងនៅលើសង្វៀនរបស់យើងជាពិសេសគឺថាជាអ្នកឧបត្ថម្ភផ្ដាច់មុខសូមស្វាគមន៍មិត្តភាពមួយបូកទៀតគុណសុភាអ្នកកាត់ក្តីក្នុងគូនេះជើងរបស់ផេកជើងផាន់តាមប្រមាញ់ចប់ទី1ខារបាវរវាងកម្ពុជាជាមួយនឹងថៃទឹកទី2រ៉ុនធូបាទទឹកទី2ចាំមើលសិតវ៉ាន់លូងហើយនឹងផលសុភ័ណ្ឌមកលៀនរៀលខារបាវបានទៅលើកំហោបឬក៏ខៀវប៉ុន្តែសិតវ៉ាន់លូងនេះគេធ្លាប់បានពីលៀនរៀលម្ដងហើយណាប៉ុន្តែគេឈ្នះលងសំណាងប៉ុន្តែគេឈ្នះច័ន្ទមុនលៀបពីប្រកួតនេះគេបានពីលៀនក្នុងថៃទៅហើយហើយចាំមើលឥឡូវនេះបាទលៀនរៀលខារបាវយុគនេះបានទៅលើអ្នកណាទៀតអូយយអាចគុំរអរដូចគ្នាបាទសព្វនតាមម៉ាត់ទីផ្ដាច់ចូលហើយបើទៅបាទជើងទៅផលសព្វនបាទល្អណាស់ដាក់ចូលទៀតពួយជើងតាមផលសព្វនជគុំជួយផលសព្វនជគុំផលសព្វនសេតវ៉ាន់លូងចាប់អោបជាប់គ្រាកអូហយបបាយចេញដល់អាញាកដាលគុំសភាបបាយសិនវាយលងសំណាងសឡប់មិនធម្មតាទេអាចចូលទៀតប
ับអោបហើយក៏បបាយចេញមួយជើងអោបគ្រាជង្គង់របស់គេបបាយហើយវាយបន្តទៀតចាំមើលទឹកទី2នេះមួយជើងជួយផលសបនសេតបានលូងបាំងខ្យោកបាំងខ្យោកមួយជើងផលសបនទៀតពីរជើងផលសបនទៀតបីជើងកែងផលសបនអស់ហើយបាទបានលូងជីកដូរកែងមកវិញដែរអាប់ម៉ៃចេញបាទល្អដូចការដួលអ្នកទាំងពីរនេះតាចូលចលោមកជើងជួយផលសបនតាមអោបក្រាច់ក្រៀបាយចេញអស់2នាទីផ្លាយទៅហើយសោកសៀតផលសព័ន្ធនេះប្រយ័ត្នតិចពីព្រោះថាសិតបានលុបទួលគូប្រកួតច្រើនណាប្រាជ្ញាច័ន្ទមុនលៀបស្ទះលងសំណាងអាយ៉ាកៃជួយបានលុងបាទបានលុងនេះអ្នកប្រដាល់មកពីឈៀងរៃបាទខាត់ឈៀងរៃអូហូយដួលបោកទៀតហើយបោកដួលសកតផលសព័ន្ធទៅលើអាយ៉ាកដាថាអត់មានបញ្ហាងើបឡើងបាយបន្តទៀតប្រកាសដាចូលមើលសិនវិនាទីថយក្រោយអ្នកវាយជួងក៏ជួងស្នាប់បាល់វត្តកែងថាបានចាប់ទឹកក្រោយចាប់ទឹកទី2គូបង្ហាត់ខ្សែអំណរគុណដល់គណៈអភិបាលខណ្ឌនឹងកៅដែលមានការគ្រប់គ្រងដោយលោកនុតពុត្រាបាទដែលបានជួយចេញថវិកាចំនួន5426ដុល្លារជូននៃការសាងសង់សម្រាប់ហាត់បាទក្លឹបហាត់ហើយលោកព្រំសផលអនុប្រធានមណ្ឌលកែប្រែប្រៃសបាទជួយទឹកប្រាក់450ដុល្លារដែរសម្រាប់ធ្វើការចាក់សាបអញ្ចឹងសម្រាប់ថ្ងៃនេះបើសិនជាផលសុភ័ណ្ឌផ្ដួលដៃគូបាន100ពីលោកវូសមឿនហើយបើសិនជាឈ្នះពិន្ទុ50ដុល្លារទៀតហើយឲ្យឈប់សិនអល់ជើងឡងទៀតតកែងរបស់បាទស៊ីផេកលីផេកស្រាលស្រាលលេកផេកអោផលសផនទៀតជើងរបស់សផនដៃរបស់សផនអាយយល្អណាស់ខ្វែងហើយកែងគេថាកាច់ជង្គង់មូលនេះណាម្ដាយយ៉ាងចង់សើវើម្ដាយមិននេះចង់រាប់ហ่าតែដួលរាប់ហ่าប៉ិនកីឡាករលេកផេកនឹងទប់បានទម្ងន់ដៃជើងរបស់សុភ័ណ្ឌទៀតទៀតជើងសុភ័ណ្ឌដៃរបស់លេខផេកសងដៃអាយ៉ាកែងឈូរបស់លេខផេកម្ដាយម្ដាយណាគេព្រួលលងសំណាងកាលពី2សប្ដាហ៍មុនណាបាទធ្វើឲ្យលងសំឡាំងសន្លប់មកទឹកទី3ហ្នឹងมันធម្មតាទេ100ដងរបស់កីឡាករលេខផេកបាទស៊ីតបាំងលួងនេះបាទការប្រកួតនេះគឺថាអត្តទួលរលេខគឺมันខុសគ្នាប្រមាណទេគ្រាន់តែផលសផាន់លើស15ដងមានន័យថាផលសផាន់115ដងឯលេខផេកស៊ីតបាំងលួងនេះ100ដងបាទដៃខាវឆ្វេងស្ដាំរបស់សផាន់ដៃរបស់សផាន់មិនដៃទេណាយើយអណ្ដាលមកពេញពេញតែម្ដងសអិនចិត្តរបស់ផលសផាន់អាយ៉ាបាំងលួងសងវិញលេខផេកសងវិញធ្ងន់ធ្ងន់ដែរតាវខាវខាវជកុងបាទបំបែកគុនសភាស្រែកបំបែកសិនមិននេះឡៅស៊ីណាតបានយកឈ្នះពិន្ទុរបស់គូប្រកួតរបស់ខ្លួនក្នុងនាមជាមិត្តភាពគេហៅថា Friendship បាទយើងរបស់លេខផេកបាទយ៉ាងណាក៏មិនភ្លេចពីខារបាវដែលជាអ្នកតស៊ូដ៏អស្ចារ្យនៃគេហៅថាជាបាទគឺនិយាយរួមគឺថាបានប្រគល់នៅរង្វាន់ដ៏ពិសេសពិសាលដែលកែប្រែជីវភាពគ្រួសាររបស់លោកអ្នកនឹងคล้ายជាអ្នកមានភ្លាមភ្លាមដោយយើងមិនដឹងខ្លួនគ្រាន់តែគោះកបលកំពុងខារបាវទទួលនៅការបើករង្វាន់ដ៏មហាសាលបាទរបស់ក្រុមហ៊ុនខារបាវរវាងកម្ពុជាជាមួយនឹងថៃបាទបាទអីអស់ទឹកទី4រ៉ុនហ្វ័របាទទឹកទី4រ៉ុនហ្វ័រប្រយោគឱកាសនេះប្រដាប់ផ្ញើទៅបងបងកងទ័ពកងយុទ្ធពលកាមេរ៉ាភូមិន្ទដែលកំពុងតែបម្រើការនៅ
ការពីបូរណភាពដែនដីនៅច្រកព្រំដែនទាំងអស់ជាទីគោរពពីព្រោះថាអាកាសធាតុនឹងមានភ្លៀងតក់ខែដូច្នេះសូមថែទាំប្រយ័ត្នសុខភាពឲ្យបានគ្រប់ពេលវេលាអាចមានជំងឺជឺស្កាត់អីកើតឡើងចឹងសូមជូនដំណឹងទៅពីចម្ងាយហើយក៏សូមជូនពរឲ្យមានសុខភាពល្អគ្រប់គ្នាទាំងអស់សម្រាប់ការពីបូរណភាពដែនដីបាទឥឡូវនេះផលសុខគេក៏ដាល់ហើយវ៉ាន់លូនក៏ដាល់មកដែរប្រប៉ះទៅប៉ះមកសើមទឹកលើសង្វៀនរបស់យើងហើយអត់បញ្ហាទឹកទី4បោះសុផនជាយឹមចលោចូលចូលមិនចុះមួយចលោអត់ចុះទៀតបាទអុយជឺស្ដាប់ដាច់ប្រកាអូហូយដួលស្ពានលើសង្វៀនវ៉ាន់លូនអូប្រតាប់ក៏ដួលបោអូយ6 7 7 អេរបៀបយឺតយឺតបោះសុផននេះមកជើងក្រោមចំកលៀកអាចទួលហើយបាទចំកលៀកនេះបាទសសាមិនមកជើងស្ដាំចំមកកលៀកជើងស្ដាំដែរដួលខ្ពៀននៅលើសង្វៀនការបាវបាត់ទៅហើយបាយ៉ាងណាមកលៀនរៀលខារបាវបានទៅលើផលសុផនបាត់ទៅហើយ4ប្រកួតកន្លងទៅគេឈ្នះទាំង4បាត់4លៀនមានស្មើ4លៀនបើយើងគិតទៅច្រើនដែរលោកស្រាវុធមកលៀន250 4លៀនមក1000ដុល្លាររួចចូលឆ្នាំបាត់ហើយសល់ប្រមាណធ្វើហងបន្លែជូនម៉ែទិញខារបាវដាក់លក់ជូនម៉ែទៀតអូសោមសសាធ្វើទុនបានហើយប៉ានេះសំកោតសាមែនបាទទួលបាព្រោះបាននេះរូបភាពយឺតមិនអស់ចិត្តបាទជើងស្ដាំផលសុផនមកក្រៅសងវៀនតែម្ដងចាសសូមអបអរសាទរជាមួយនឹងជ័យជំនះរបស់កីឡាករផលសុផនមកវិញក្រហមហើយបានផ្ដួលឲ្យដៃគូសម្រាប់នៅក្នុងទឹកទី4បាទលោកខាត់ផិនតំណាងឲ្យខារបាប្រកលមកលៀនរៀលជូន